ាក់ទី92គុណតម្លៃដោយមិនអស់ចិត្តរឿងទៅលេងកំសាន្តតាមមាត់ទឹកព្រីងនិងមិត្តមិត្តបាននាំគ្នាជិះទូកទៅកោះមួយឆ្ងាយពីភូមិដោយមានគោលបំណងចង់ស្គាល់ពួកយើងរៀបចំរបស់របររួចរាល់អស់ហើយមែនទេគ្នារួចរាល់អស់ហើយណាព្រីងខ្ញុំក៏រួចរាល់ដែរតោះតោះតោះអញ្ចឹងឆាប់ឡើងទូកទៅពួកយើងលោកបានព្រមព្រៀងគ្នារួចរាល់និងបានរៀបរបស់របររួចស្រេចហើយព្រីងនិងមិត្តបាននាំគ្នាឡើងទូកហើយធ្វើដំណើរចេញទៅមួយសន្ទុះក្រោយមកលោកមកដល់កោះតាមបំណងប្រាថ្នាទីបំផុតមកដល់ហើយខ្យល់ត្រជាក់បរិសុទ្ធធម្មជាតិស្រស់ស្រាយដល់ហើយនេះមែនហើយខ្យល់ត្រជាក់ត្រជាក់ស្រស់ស្រាយដល់ហើយលូល្ងាចឡើងពួកគេតោះតោះតោះស្វាយឲ្យបកាត់ភ្លើងទៅខ្ញុំនឹងតបាយយត់ជាអ្នកទៅរកអស់អូខេព្រីងម្ទេសនិងអំពិលឯងទៅដំឡើងតង់ទៅគូលែនឯងទៅយកមកចាស់ស្វាយអូខេស្វាយអូខេស្វាយពួកគេបោះតង់ដុតភ្លើងអាំងត្រីហូបនិយាយជជែកគ្នាយ៉ាងសប្បាយរីករាយយើងមកលេងក្នុងព្រៃញឹកញាប់ហើយអ្វីដែលសំខាន់កុំនិយាយអ្វីផ្ដេសផ្ដាសឲ្យខ្លាចដូចមាត់យើងឬមានអ្នកតាព្រៃភ្នំខុសមាត់កជាមួយយើងមេណៃព្រីងអញ្ចឹងពួកយើងនាំគ្នាច្រៀងលេងទៅណោះនឹងហើយស្វាយឯងច្រៀងទៅគ្នានឹងមកទេជាអ្នករួមលុះព្រឹកឡើងខណៈពួកគេធ្វើដំណើរតាមទូកត្រឡប់មកវិញលោកបានពាក់កណ្ដាលផ្លូវមានព្យុះបោកបក់ពួកគេជាខ្លាំងហើយធ្វើឲ្យលិចទូកនោះមកទេក៏ភ័យខ្លាចជាខ្លាំងរួចបន់ស្រន់ថាអើលោកតាម្ចាស់ទឹកម្ចាស់ដីអើយសុំជួយកូនចៅផងរំពេចនោះក៏មានអ្នកតាទឹកចេញមកហើយបានជប់ទូកមួយយ៉ាងស្អាតឲ្យមកពួកគេចូលមកចៅចៅគ្រប់គ្នាជិះទូកនេះចុះវានឹងជូនចៅចៅគ្រប់គ្នាទៅដល់ត្រៃសុវត្ថិភាពចាអរគុណណាស់លោកតាបាទចៅសុំអរគុណលោកតាបន្ទាប់មកទូកនោះក៏បាននាំពួកគេមកដល់ត្រើយយ៉ាងសុវត្ថិភាពចៃយោទីបំផុតពួកយើងបានមកដល់កោកហើយមួយណយកុំតបានទូកលោកតាទឹកឲ្យទេកុំអីពួកយើងមិនដឹងទៅជាយ៉ាងណាទេនេះជាគុណតម្លៃធំធេងណាស់មេណៃព្រិញខ្ញុំពិតជាអរគុណលោកតាណាស់តោះតោះតោះពួកយើងឆាប់ទៅផ្ទះរកនំរកនែកផ្លែឈើសែនជូនលោកតាទៅតោះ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 តាយើងធ្វើជាមនុស្សកុំរមើសគុណត្រូវចេះដឹងគុណអ្នកដែលបានជួយយើងក្នុងគ្រាលំបាកសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត